សូមជម្រាបសួរលោកគ្រូជាទីគោរពព្រមទាំងបងប្អូនទាំងអស់ជាទីគោរពស្រឡាញ់រាប់អាននៅថ្ងៃនេះដែរគឺជាថ្ងៃទី1ខែ1ឆ្នាំ2021វេលាម៉ោង4រសៀលមកនៅប្រទេសកម្ពុជានាងខ្ញុំនឹងធ្វើបទបង្ហាញអំពីដំណាំផ្លែពុទ្រាសម្រាប់បង្ហាញជាលំហាត់ NLE Cloudy Captionដំណាំហូបផ្លែមានច្រើនមុខណាស់ជាប្រភេទបន្លែនិងខ្លះទៀតជាប្រភេទផ្លែឈើសារជាតិនិងវីតាមីនដែលមាននៅក្នុងផ្លែឈើទាំងនោះពិតជាមានប្រយោជន៍ណាស់សម្រាប់រាងកាយទាំងការលូតលាស់សុខភាពនិងសម្រស់ប៉ុន្តែផ្ទុយមកវិញបើសិនជាបន្លែផ្លែឈើទាំងនោះមានផ្ទុកទៅដោយសារជាតិគីមីវិញវាក៏មានបញ្ហាខ្លាំងណាស់ដែរដល់សុខភាពអ្នកបរិភោគដើម្បីចូលរួមការកាត់បន្ថយនៅការប្រើប្រាស់សារជាតិគីមីទៅលើដំណាំថ្ងៃនេះនាងខ្ញុំនឹងធ្វើបទបង្ហាញខ្លះៗពីដំណាំពុទ្រាទាំងការដាំការថែទាំនិងការប្រើប្រាស់ថ្នាំតាមបែបធម្មជាតិដំណាំពុទ្រាជាដំណាំផ្លែឈើមួយប្រភេទដែលមានរសជាតិជូរអែមខ្លះផ្អែមខ្លះសាបខ្លះចត់ទៅតាមប្រភេទរបស់វាដើម្បីដាំវាកសិករមិនអាចយកគ្រាប់វាទៅដាំដូចពុទ្រាព្រៃបានទេគេត្រូវយកមែកវាទៅបំបៅភ្ជាប់ជាមួយនឹងកូនពុទ្រាព្រៃដែលគេបណ្ដោះគ្រាប់វានៅក្នុងថង់លុះដល់គ្រប់រយៈពេលប្រហែល2អាទិត្យហើយមែកនោះនឹងលាស់ចេញមកនឹងរីកធំធាត់លើកូនពុទ្រាព្រៃប្រហែល1ខែក្រោយមកទៀតកសិករអាចយកកូនពុទ្រាថ្មីនេះទៅដាំបានហើយគ្រប់រយៈពេល3ឆ្នាំក្រោយមកវានឹងផ្ដល់ផលជាផ្លែដល់កសិករវិញប៉ុន្តែទន្ទឹមនឹងនោះដើម្បីទទួលបានផលពីវាច្រើនដំណាំពុទ្រាក៏ដូចជាដំណាំដទៃទៀតដែរកសិករត្រូវយកចិត្តទុកដាក់ទៅលើការថែទាំវាជាសំខាន់1. ដីនៅពេលដែលពុទ្រាជ្រុះក្តាប់ច្រើនខុសពីធម្មតាជាសញ្ញាបង្ហាញថាដីគ្មានជីវជាតិគ្រប់គ្រាន់ដែលធ្វើឲ្យវាមិនអាចចិញ្ចឹមផ្លែរបស់វាបានទាំងអស់ទេដូចនេះកសិករត្រូវផលិតជីកំប៉ុស្តដែលផលិតពីលាមកសត្វនិងលាយជាមួយស្លឹកទន្ទ្រានខែតជាដើមចំពោះដំណាំប្រភេទនេះមិនត្រូវការទឹកច្រើនដូចជាដំណាំស្រូវឬត្រសក់ទេបើយើងស្រោចទឹកច្រើនពេកឬដាំវាលើដីដែលលិចទឹកនោះស្លឹកនិងផ្លែរបស់វាអាចប្រែទៅជាពណ៌លឿងជ្រុះផ្លែនិងស្លឹកមិនសូវបានទទួលផលពីសត្វចង្រៃសត្វល្អិតមួយប្រភេទដែលជាសត្រូវរបស់ដំណាំហូបផ្លែគ្រប់ប្រភេទនោះគឺស្រាំងតិចផ្លែពួកវាមានទំហំខ្លួនធំបំផុតប៉ុនគ្រាប់ស្រូវហើយមានស្លាបវាដើរអុជទម្លុះផ្លែដែលជិតប្រមូលផលនិងពងចូលទៅក្នុងផ្លែជាដង្កូវទំហំប៉ុនសរសៃសក់ហើយវាបន្តលូតលាស់និងស៊ីបំផ្លែបន្លែផ្លែឈើទាំងនោះដំណោះស្រាយគឺអាចប្រើថ្នាំផលិតពីរុក្ខជាតិដូចជាស្លឹកស្តៅសម្បកទៀតថ្នាំជក់ម្ទេសវល្លិពេជ្រដំឬបុកហើយដាក់ត្រាំផ្អាប់ទុកចោលក្នុងធុងរយៈពេល1អាទិត្យទៅ1ខែទើបអាចយកមកប្រើបាននិងមួយទៀតអាចប្រើថ្នាំស្នេហ៍ស្រាំងដើម្បីដាក់ជាអន្ទាក់ដើម្បីចាប់វា
ជំងឺមួយប្រភេទដែលកើតឡើងមិនថាដំណាំពុទ្រាឬដំណាំហូបផ្លែដទៃទៀតទេវាជាសត្រូវរបស់កសិករបន្ទាប់ពីសត្វល្អិតជំងឺនេះហៅថាជំងឺផ្កាកូឡារោគសញ្ញារបស់វាគឺធ្វើឲ្យរុក្ខជាតិងាប់ពីចុងមកមុននិងវារាលដាលម្ដងបន្តិចរហូតដល់ពេញ1មេត្ររហូតដល់ធ្វើឲ្យដើមទាំងមូលងាប់តែម្ដងនិងអាចឆ្លងទៅដើមដទៃទៀតដើម្បីបង្ការជំងឺនេះកសិករត្រូវឧស្សាហ៍ពិនិត្យទៅលើដំណាំរបស់ខ្លួនថាតើមានបញ្ហាដូចខាងលើដែរទេបើសិនជាមានកសិករគួរកាត់ចោលនៅមែកដែលមានបញ្ហាទាំងនោះដើម្បីកុំឲ្យវាឆ្លងទៅដើមដទៃនិងជំងឺមួយទៀតគឺចៃសវាកើតឡើងលើបន្លែឬផ្លែឈើជាច្រើនប្រភេទដំណោះស្រាយគឺចូលសាប៊ូលីងចាន1ស្លាបព្រានិងប្រេងឆា1ស្លាបព្រាកូរជាមួយនឹងទឹក10លីត្របាញ់ទៅលើដំណាំទាំងនោះរូបមន្តនេះបានណែនាំដោយលោកនាងថៃមន្ត្រីទទួលបន្ទុកផ្នែកស្តង់ដារនៃសហគមន៍សរីរាង្គខ្មែរ 4. បញ្ហាផ្សេងៗបញ្ហាខ្លះវាកើតឡើងមិនដោយសារជំងឺដីជីឬទឹកអ្វីទេកសិករភាគច្រើនមិនចាប់អារម្មណ៍ពីបញ្ហានេះនោះគឺការបាញ់ថ្នាំសម្លាប់ស្មៅនៅពេលដែលដំណាំកំពុងផ្កាក្តាប់ជាហេតុធ្វើឲ្យផ្កានិងក្តាប់ជ្រុះដោយនេះដើម្បីបានទទួលផលពីវាកសិករត្រូវមានការប្រុងប្រយ័ត្ននិងយកចិត្តទុកដាក់ទៅលើដំណាំរបស់ខ្លួនបន្ទាប់ពីពុទ្រាអស់ផ្លែសម្រាប់ឲ្យហើយកសិករត្រូវកាត់មែកវាចោលទាំងអស់ទុកតែគល់ដើម្បីឲ្យវាលាស់និងដោះមែកផ្លែនៅឆ្នាំក្រោយពេលកាត់មែកវាហើយកសិករត្រូវលាបកំបោរកសិកម្មទៅលើមុខដែលបានកាត់នោះដើម្បីការពារកុំឲ្យមានសត្វល្អិតមកចម្លងរោគដែលធ្វើឲ្យគល់ពុទ្រាងាយនឹងពុកផុយចាន់ងាយមិនណែចាន់អើយព្រមធ្វើអីហ្នឹងញ៉ាំកទួតនឹកថ្ងៃទេអាយជូអូកទួតនេះខ្លាំងហើយជូឡើងកធាក់ដៃកធាក់ជើងសៃនុតហ្នឹងមិនដែរធ្វើអីហ្នឹងទីកទួតយ៉ាងឆ្ងាញ់ហ៎chú chung lạp thưa một nhâm cái tua hay một nhâm á thử đại nhâm á nhâm mày chú à chú